ដឹងថាខ្លួនជាទីស្រឡាញ់ក៏បីរក្សាខ្លួនឲ្យបានល្អភ្នំដូចធំកាត់ឡើងពីថ្មភ្នំតូចតូចបូកបញ្ចូលគ្នាសមុទ្រដូចធំល្វឹងល្វើយបានមកពីទឹកមួយដំណក់បូកបញ្ចូលគ្នាកូនរបស់អ្នកត្រូវការវត្តមានរបស់អ្នកជាងកាដូរបស់អ្នកការយកចិត្តទុកដាក់ក្នុងវត្ថុមិនទៀងទាត់នាំឲ្យមានទុក្ខចូលគុំអាល័យនិងព្រឹត្តិការណ៍ពីអតីតកាលចូលគុំស្រាប់អំពីអនាគតតែចុះដល់ការយកចិត្តទុកដាក់ទៅលើជីវិតបច្ចុប្បន្នបរិសុទ្ធក៏ខ្លួនឯងមិនបរិសុទ្ធក៏ខ្លួនឯងធ្វើអ្វីៗត្រូវមានសោភ័ណភាពទើបមានជោគជ័យតែអ្នកយកចិត្តទុកដាក់ចំពោះអ្នកដទៃនោះពួកគេនឹងយកចិត្តទុកដាក់ចំពោះអ្នកវិញគ្មានការងារណាតូចតាចទេមានតែអ្នកធ្វើទេទើបតូចតាចមានការងារណាបរាជ័យទេមានតែមនុស្សទេដែលបរាជ័យផលតែងកើតនិងកើនឡើងទៅតាមការយកចិត្តទុកដាក់ចំពោះអ្នកដទៃសិនបើអ្នកមិនឲ្យតម្លៃខ្លួនឯងផងតើនរណានឹងឲ្យតម្លៃអ្នកទៅការយកចិត្តទុកដាក់មានទំហំប៉ុណ្ណាការរីកចម្រើនក៏មានទំហំប៉ុណ្ណោះដែរវត្ថុណាក៏ដោយវាតែមានតម្លៃដោយអាស្រ័យការយកចិត្តទុកដាក់និងការលើកតម្កើងការយកចិត្តទុកដាក់ក៏បញ្ជាក់អំពីទំហំនៃការស្រឡាញ់អ្នកបរាជ័យធ្វើកិច្ចការឲ្យតែរូបពីដៃអ្នកជោគជ័យធ្វើការងារឲ្យមានស្នាដៃបើអ្នកមិនចេះលើកតម្កើងកិច្ចការខ្លួនឯងផងក៏គ្មានអ្នកណាឲ្យតម្លៃលើកិច្ចការរបស់អ្នកដែរការយកចិត្តទុកដាក់គឺចង់ឲ្យអ្វីៗកើតឡើងសេចក្តីស្រឡាញ់មានភាពរីករាយដោយសារការយកចិត្តទុកដាក់ការយកចិត្តទុកដាក់បញ្ជាក់ពីការបារម្ភខ្វាយខ្វល់និងស្រឡាញ់យកចិត្តទុកដាក់ចំពោះអ្នកតូចមានតម្លៃជាងការយកចិត្តទុកដាក់ចំពោះអ្នកធំកិច្ចតូចមិនយកចិត្តទុកដាក់ធ្វើផងចុះទម្រាំការងារធំដំណើរឡើងខ្ពស់ត្រូវចាប់ដើមពីទាបទៅដំណើរការចុះក្រោមត្រូវចាប់ដើមពីទីខ្ពស់មកទាបមានតែការជីករណ្ដៅទេត្រូវចាប់ដើមពីខ្ពស់ទៅទាបការឡើងលើភ្នំត្រូវចាប់ដើមពីជើងទៅកំពូលខ្ញុំមិនខ្វល់តែខ្ញុំកំពុងធ្វើការងារតូចប៉ុណ្ណាតែខ្ញុំខ្វល់ថាត្រូវធ្វើវាឲ្យកើតឡើងប៉ុណ្ណាតូចឡើងទៅធំប្រសើរជាងធំថយមកតូចមុននឹងឲ្យមនុស្សកាន់ការងារធំត្រូវឲ្យកាន់ការងារតូចសិនបើគេអាចធ្វើការងារតូចបានទើបអាចធ្វើការងារធំបានដែរគ្មានអ្នកធំណាមកសែងខ្មោចអ្នកទេដូច្នេះត្រូវយកចិត្តទុកដាក់ចំពោះអ្នកតូចផងត្រូវយកចិត្តទុកដាក់ចំពោះវាឲ្យដូចដែលអ្នកចង់ឲ្យវាកើតឡើងនៅពេលដែលអ្នកយកចិត្តទុកដាក់លើការងារណាមួយវាតែងតែលេចចេញគំនិតថ្មីក្នុងការងារនេះជាមិនខានចង់ឲ្យអ្នកដទៃយកចិត្តទុកដាក់ចំពោះអ្នកប៉ុណ្ណាលុះត្រាតែអ្នកយកចិត្តទុកដាក់ចំពោះអ្នកដទៃប៉ុណ្ណោះដែរធ្វើរឿងមួយក្នុងពេលតែមួយកិច្ចការតូចតាចនិងរីកធំទៅតាមទំហំនៃការយកចិត្តទុកដាក់ជីវិតប្រៀបដូចម៉ាស៊ីនថតយើងត្រូវថតដោតអារម្មណ៍និងដិតយកតែរូបភាពល្អបើថតបានរូបមិនល្អត្រូវលុបចោលហើយថតរូបណាដែលល្អដងទៀត